អញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាញូទៀតហើយបាទសំឡេងនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1រឿងកាន់តែក្តៅហើយក្រោយឃើញក្រុមហ៊ុនទេសចរចៃទំលែករឿងចាស់ចាស់មុខឌឺចែដាណាស្រាប់តែលោកជំទាវហ៊ុនស៊ីណាត បានបាតកម្មបែបពិថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានដឹងហើយរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍មួយលោកស្រីទីដាណាក្នុងឱកាសថ្ងៃឆ្លងឆ្នាំថាទៅលេងស្រុកគេឲ្យសប្បាយចិត្តបាទបែរជាមិនសប្បាយជួបនៅរឿងរ៉ាវបាទករណីប្តឹងផ្ដាល់ជាមួយនឹងក្រុមហ៊ុន 2world Travel Cambodia ដែលលោកស្រីអះអាងថាក្រុមហ៊ុននេះ បោកប្រាស់ទំនុកចិត្តអីជាដើមបាទឥឡូវនេះឃើញថាសូម្បីតែលោកជំទាវហ៊ុនស៊ីណាតក៏ប្រតិកម្មរឿងនេះដែរបាទតែយ៉ាងណាទីចិត្តយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ព្រោះតែក្តីស្រឡាញ់ឃើញហើយរំភើបណាស់អត់ដែលដឹងសោះថាអ្នកអុកញ៉ាគិតមេងតែងតែធ្វើរឿងនេះដាក់កូនកូននិងលោកជំទាវមកចំណានវ៉ាវបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយ គឺអ្នកឧកញ៉ាគិតមេងមហាសិទ្ធិស្រុកខ្មែរដល់ល្បីឈ្មោះបាទឃើញកាយវិការរបស់លោកបាទពាក់ស្បែកជើងបាទដួលម្ហូបឲ្យភរិយាបាទពិតជាគួរឲ្យឆ្ងាចចរសើរបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅរឿងកាន់តែក្តៅហើយក្រោយឃើញក្រុមហ៊ុនទេសចរចែករំលែករឿងចាស់ចាស់មកឌឺចែកដាណានោះស្នាប់តែលោកជំទាវហ៊ុនស៊ីណាតតបដាក់ចំថាជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនបានដឹងហើយកាលពីពេលថ
ោយពីត្រឡប់ដំណើរកំសាន្តវិញចៃដានាមានការមិនពេញចិត្តជាខ្លាំងដោយអ្នកស្រីបានបង្ហោះសារនៅលើផេកផ្លូវការរបស់ខ្លួនថានាងខ្ញុំបានទុកពេលវេលាហើយប៉ុន្តែគ្មានការឆ្លើយតបសមស្របណាមួយពីក្រុមហ៊ុនទេសចរ2world travel cambodia សម្រាប់នាងខ្ញុំខ្ញុំពិតជាសោកស្ដាយសម្រាប់ពេលវេលានិងឱកាសដ៏ល្អសម្រាប់កូនកូនក្នុងការមើលកំជ្រួចឆ្លងឆ្នាំដែលមួយឆ្នាំមានតែម្ដងគណៈសេវាកម្មទេសចរដែលនិយាយថាកញ្ចប់ VIP មិនអាចទទួលបានសំបីតែកន្លែងគេងដ៏ល្អសមស្របម្យ៉ាងទៀតខាងក្រុមហ៊ុនបានរៀបចំឲ្យខ្ញុំនិងកូនកូនទៅស្នាក់នៅកន្លែងមួយនៅក្នុងប្រទេសម៉ាឡេស៊ីជិតព្រំដែនប្រទេសសិង្ហបុរីដែលជាកន្លែងស្ងាត់គ្មានការរៀបចំកម្មវិធីអ្វីទាំងអស់ទាំងដែលនាងខ្ញុំផ្ទាល់បានបញ្ជាក់ឲ្យថាត្រូវការកន្លែងគេង countdown សប្បាយៗព្រោះនាងខ្ញុំផ្ទាល់មិនធ្លាប់ចូលប្រទេសគេទាំងពីរទេទើបរកសេវាពីក្រុមហ៊ុនទេសចរក្រោយឃើញសារនេះហើយក្រុមហ៊ុន 2World Travel Cambodia នៅតែផ្កើនហើយចែកផុសនៅវីដេអូរឿងចាស់ដែលមានចំណងជើងថាបែកធ្លាយសំឡេងថៅកែពេជ្រដែលកំពុងតែល្បីក្នុងបណ្ដាញសង្គម Facebook ប្រើសម្ដីធ្ងន់ធ្ងរនិងគំរាមចាប់អំខ្លួនបង្កើតដាក់គុកនិងឲ្យព្រះធរណីស្រូបដោយគ្រាន់តែនិយាយពាក្យប៉ុណ្ណឹងសោះពិតជាសាហាវនឹកស្មានមិនដល់ចង់ដឹងយ៉ាងណាទូមតាមដានទាំងអស់គ្នាយ៉ាងណាមិញក្រោយឃើញសារបែបនេះភ្លាមចៃដានាឆែកដំកាន់តែខ្លាំងក៏បានបង្ហោះសារមួយផ្លេតថាខ្ញុំគ្រាន់តែចង់បានចម្លើយឆ្លើយតបសំរុំមួយសម្រាប់ខ្លួនខ្ញុំសម្រាប់ខ្លួនឯងនិងកូនកូនប៉ុណ្ណោះមិនកាត់ថាចង់មានរឿងវែងឆ្ងាយទេហេតុអ្វីមិនឆ្លើយតបហើយចែករំលែករឿងគ្រួសារខ្ញុំតាំងពី3ឆ្នាំមុនដូច្នេះខ្ញុំនិយាយហើយមុនពេលបង្ហោះខ្ញុំបានដាក់លិខិតទៅពីរដងក្នុងគោលបំណងចង់ឲ្យការឆ្លើយតបសមស្របមួយសម្រាប់ការខកចិត្តរបស់នាងខ្ញុំគ្រាន់តែដើម្បីអារម្មណ៍ស្ងប់ហើយអាចឆ្លើយប្រាប់កូនកូនថាម៉ាក់បានធ្វើហើយតែគេមិនត្រឹមមិនអើពើនៅមើងងាយហើយចាស់រឿងចាស់ចាស់មកឌឺឲ្យអារម្មណ៍ខ្ញុំកាន់តែឈឺចាប់តែឥឡូវនេះខ្ញុំដឹងហើយថាមកពីមូលហេតុអ្វីបានជាសេវាកម្មក្រុមហ៊ុនទេសចរធ្វើបាបខ្ញុំបែបនេះមិនមានឆន្ទៈក្នុងការដោះស្រាយបងប្អូនអាចមើលសារទៅដឹងហើយបងប្អូនជួយកាត់បន្តិចមើលតើគេមានកំណត់អ្វីឲ្យប៉ិតប្រកាសដូច្នេះមានតែទុកឲ្យច្បាប់ជាអ្នកដោះស្រាយចោលដោយឡែកក្រោយពីដឹងរឿងរ៉ាវខាងលើនេះហើយស្រាប់តែលោកជំទាវហ៊ុនស៊ីណា
ដែលមានគណនី Facebook ឈ្មោះថាហ៊ុនស៊ីណាតក៏បានបង្ហោះសារក៏ដូចជាចែករំលែកនៅវីដេអូលោកស្រីទីដាណាបែបនេះថាបើតាមគំនិតមីងគួរតែជួបគ្នានិយាយថយមួយជំហានម្នាក់មួយជំហានម្នាក់យកកូនយកបាយឈ្នះឈ្នះបញ្ចប់វិវាទទៅក្មួយអើយរឿងនេះខាងក្រុមហ៊ុនបានឲ្យក្មួយស្រីសុជិតអ៊ីមមកឲ្យមីងជួយនិយាយមីងបាននិយាយជាមួយនឹងក្មួយស្រីទីដាណារួចហើយ គាត់ព្រមតាមមីងមិនទាំងយកលុយផងហើយស្រាប់តែមិនដឹងយ៉ាងម៉េចបានក្រុមហ៊ុននេះបង្ខាំងសារព័ត៌មានវាយក្មួយស្រីទីដាណាទៅវិញបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកជំទាវហ៊ុនស៊ីណាតក៏បានប្រតិកម្មបាទរឿងរ៉ាវរវាងលោកស្រីទីដាណានិងក្រុមហ៊ុន 2world ខាងវាមិនសមស្របនោះទេអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតព្រោះតែក្តីស្រឡាញ់ឃើញហើយរំភើបណាស់អត់ដែលដឹងតអ្នកអុកញ៉ាគិតមេងតែងតែធ្វើរឿងនេះដាក់កូនកូននិងលោកចំទាវម៉ៅចំណានមហាជនទូទៅមិនតិចអ្នកទូទេដែលជាแฟนៗច្បាស់ជាស្គាល់ជាក់ជាមិនខានអ្នកអុកញ៉ាគិតមេងនោះដែលជាអ្នករកស៊ីវ័យក្មេងជោគជ័យយ៉ាងខ្លាំងម្នាក់នៅក្នុងប្រទេសកម្ពុជាយើង ហើយក៏បានរៀបការជាមួយនឹងលោកជំទាវម៉ៅចំណានស្រីតូចចំណានោះនឹងមានកូនប្រុសស្រីធំធំអស់ទៅហើយក្រៅពីមុខជំនួយអ្នកអុកញ៉ារូបនេះតែងតែនៅចិត្តគ្រួសារព្រមទាំងផ្ដល់ភាពកក់ក្ដៅនាំទៅលំហែកាយតាមទីចិត្តទីឆ្ងាយនិងមានពេលខ្លះនាំគ្នាទៅញ៉ាំអាហារខាងក្រៅប្រកបដោយឆ្នាំញញឹមមើលទៅពិតជាមានសេចក្ដីសុខមែនទែនមានរឿងជាច្រើនដែលគ្រប់គ្នាមិនដែលបានដឹងពីអ្នកអុកញ៉ារូបនេះ ដោយលោកដាច់ចិត្តទំលាយការពិតកាលពីម្សិលមិញនេះនៅថ្ងៃទី10ខែមករាឆ្នាំ2022ថារឿងសាមញ្ញចំបាញ់ដែលមនុស្សជាច្រើនមិនបានដឹងពីខ្ញុំដូចដែលខ្ញុំតែងតែធ្វើកន្លងមកខ្ញុំបានចែករំលែកពីដំណើរជីវិតរបស់ខ្ញុំរួមទាំងថ្ងៃកំណើតគ្រួសាររបស់ខ្ញុំអាជីវកម្មរបស់ខ្ញុំកតិល្អៗនិងកលិះវិជ្ជាជីវៈសម្រាប់ជីវិតនិងអាជីវកម្មជាច្រើន ថ្ងៃនេះខ្ញុំចង់ចែករំលែករឿងសាមញ្ញចំនួន13ដែលមនុស្សជាច្រើនមិនបានដឹងពីខ្ញុំទី1ការបើកបរខ្ញុំតែងតែប្រកាសថាខ្ញុំត្រូវបន្តសុខភាពបានបើកបររបស់ខ្ញុំនិងធ្វើទេសបើកបរឲ្យបានត្រឹមត្រូវទី2រក្សាសុខភាពជាមួយកីឡាកីឡាបាល់ទាត់វាយកូនគោលនិងហែលទឹកកីឡាធ្វើឲ្យសុខភាពផ្លូវកាយនិងផ្លូវចិត្តកាន់តែល្អទី3ធ្វើចង់ភឺខ្ញុំចូលចិត្តធ្វើម្ហូបសម្រាប់គ្រួសាររបស់ខ្ញុំ នៅពេលណាដែលខ្ញុំអាចធ្វើបានទី4ថតរូបជាមួយភរិយាខ្ញុំនេះប្រកាសជាសកម្មភាពមួយដែលខ្ញុំចូលចិត្តបំផុតគ្រប់ពេលវេលាទី5 ជូនកូនកូនទៅសាលារៀនការឃើញកូនកូនរបស់ខ្ញុំនៅក្នុងឯកសណ្ឋានសាលារបស់គេជារៀងរាល់ថ្ងៃរំលឹកខ្ញុំពីសារៈសំខាន់នៃការអប់រំសម្រាប់អនាគតរបស់ពួកគេទី6 ចំណាយពេលយប់ថ្ងៃសុខដើម្បីមើលកម្មវិធីដែលកូនកូនខ្ញុំចូលចិត្តក្រៅពីការងារពេលវេលាគ្រួសាររបស់យើង គឺជាអ្វីដែលខ្ញុំទន្ទឹងរង់ចាំទី7 ខ្ញុំតែងតែនៅគ្រួសារនៅពេលដែលខ្ញុំធ្វើការនៅឆ្ងាយនៅពេលដែលខ្ញុំធ្វើដំណើរទៅឆ្ងាយសូម្បីតែការធ្វើដំណើររយៈពេលមួយថ្ងៃក៏ដោយទី8 ឱបគ្រួសាររបស់ខ្ញុំអ្នកប្រហែលជាគាត់សម្គាល់ដោយពាក្យមួយដែលបានលើកឡើងថាការឱបគ្នាដោយក្តីស្រឡាញ់អាចជាឱសថសម្រាប់បេះដូង ទី9 ជួបជុំមិត្តភ័ក្តិរបស់ខ្ញុំខ្ញុំចូលចិត្តជួបជុំជាមួយមិត្តភ័ក្តិដើម្បីសួរសុខទុក្ខពួកគេទី10 បាំងឆ័ត្រឲ្យភរិយាពេលធ្វើដំណើរនេះជាសកម្មភាពដែលខ្ញុំធ្វើដោយស្វ័យប្រវត្តិមិនថាមេឃស្រឡះឬមេឃភ្លៀងទី11 ជិះរថយន្តនៅសួនកំសាន្តនិងការណូតលឿនៗទី12 ទៅលេងសួនកំសាន្តខ្ញុំចូលចិត្តនាំកូនៗចេញទៅក្រៅបរិយាកាសល្អៗជាមួយក្រុមគ្រួសារខ្ញុំទី13 ច្រៀងលេងកំសាន្តនៅផ្ទះការច្រៀងធ្វើឲ្យយើងមានអារម្មណ៍ល្អនិងបង្កើតអត្ថន័យជីវិតគ្រួសារបាទប្រិមិត្តនេះគឺតាក់ទងនឹងអ្នកអុកញ៉ាគិតមេងបានចែករំលែកនៅអ្វីដែលលោកអុកញ៉ាបាទអ្នកអុកញ៉ាធ្វើសកម្មភាពបាទឃើញថាទាំង 13 នេះសុទ្ធតែមានអត្ថន័យល្អមែនទែនអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ